ំនួនលោកគ្រូថាហេតុនេះមិននៅអាយុយុវជនហេតុព្រមទាំងបងប្អូនខ្មែរនៅកម្ពុជាក្រមរបស់យើងនឹងច្រើនតែខ្ចីវប្បធម៌គេមកប្រើប៉ុន្តែវប្បធម៌ខ្លួនឯងមិនយកមកប្រើបាទទី1គឺបងប្អូនយុវវ័យថ្មីក្រោយនឹងលេងពីប្រុសឥឡូវនឹងប្រព័ន្ធអ៊ីនធឺណិតវាចេញច្រើនពេកពីប្រព័ន្ធអ៊ីនធឺណិតដូចជា Facebook ឬមួយថា TikTok អញ្ចឹងពីប្រុសបើសិនគាត់លើកការតម្កើងរឿងវប្បធម៌ជាតិរបស់ខ្លួនវាមានតម្លៃណាស់ប៉ុន្តែនេះថាជាការ Like និងការ Share វាមិនបានច្រើនពីប្រុសពួកគាត់នឹងចាប់នេះថាលេងនឹងគ្រូបំណងធ្វើមិនក្តោយប្រាក់ឬមួយរូបវប្បធម៌គេវប្បធម៌យើងឯងវប្បធម៌របស់គេនឹងពីប្រុសក្មេងក្មេងក្រោយក្រោយនឹងគឺចេញបោកគេចេញបោកខាងណាបើសិនគេចៃវប្បធម៌គេមកប្រើនឹងគឺប្រជាជនគេច្រើននឹងគេអោយយើងគេថាគេជួយ like ជួយ share នឹងអោយយើងល្បីពីប្រុសល្បីនឹងដោយសារយើងគេចៃវប្បធម៌គេមកប្រើនឹងគេចង់អោយល្បីអញ្ចឹងហើយដូចនេះបើសិនវប្បធម៌កំចំណៃវប្បធម៌ខ្មែរខ្លួនឯងយើងនឹងមិនយកមកប្រើនឹងពីប្រុសគេមិនចែកចម្លែកគេគេមិន share មិនអីអញ្ចឹងដូចនេះមិនល្បីពួកគាត់នឹងចង់បានល្បីចង់បានល្បីច្រើនជាងចង់បានវប្បធម៌ខ្លួនឯងណាវាទៅចេញអញ្ចឹងបាទធ្វើមិនធ្វើក៏ថាធ្វើមិនធ្វើអោយតែបានតែថាគាត់ចង់បានចង់បានយូរច្រើនបាទដូច្នេះប៉ុន្តែដឹងថាពយូរនោះឯងនៅខាងឡាយសែខាងអយបេះដូងនោះមានយកមកអស់ឲ្យមកប្រើប្រាស់បានដល់សង្គមជាតិនោះទេហ្នឹងហើយមានតែខាងវប្បធម៌ខ្លួនឯងដើម្បីឲ្យយើងជួយផ្សេះផ្សាយដើម្បីឲ្យបងប្អូននៅក្នុងនឹងនៅក្រៅប្រទេសផងទាំងបងប្អូនស្ម័យបងប្អូនស្ម័យក្រោយក្រោយកូនចៅយើងក្រោយក្រោយនោះវប្បធម៌ខ្លួនឯងអានឹងយើងមានតម្លៃដល់ជាងបាទដូចខ្ញុំបាត់បន្តនឹងឬចាអត់លោកខាងស្លៀកអំប្រាក់អោខខ្មែរនឹងគឺអោខអោខខ្មែរទាំងអស់នឹងគឺវប្បធម៌យើងជុំមិនសល់ទុកមកដូច្នេះខ្ញុំនឹងមានការលុកតម្លៃសំគួរផងដល់ពេលជួលក៏មានតម្លៃសំគួរដែរមិនថ្លៃដូចជាផ្សេងផ្សេងដែរដូចថាយីអីក្រោយនេះថាខ្ញុំធ្វើការលុកការស្លៀកអំប្រាក់នឹងក្រោយនេះថាជួយបន្តលើកតម្កើងនៅវប្បធម៌ទេមិនមែនថាអានេះថាចង់បានធ្វើមានបានទេចង់ធ្វើមានបានតែខាងគាត់យន់តែពីប្រុសដោយបងប្អូនគាត់នៅនឹងគាត់ជួលកន្លែងផ្សេងផ្សេងគេជួលទាំងមកកុំផ្លែដូចជា250 210 250ប៉ុនលុយដងអំណែខ្ញុំយកតែ100 150តែប៉ុណ្ណឹងដាវខស្លាប់អាវខថ្មីថ្មីមកមិនធំបាក់ជួលតែ150អាវខគេប្រាក់ហើយអញ្ចឹងម្ដងពីរដងខ្ញុំជួលតែ100ហើយចំណែគេផ្សេងផ្សេងនឹង200 250 300ដងនោះដូច្នេះមិនខ្ញុំនឹងមិនមានទម្រង់នឹងថាឲ្យជួលថប់ថប់ទៅដើម្បីយើងផ្សេងផ្សាយនៅវប្បធម៌ខ្លួនឯងបានច្រើនបន្តិចបាទដូចជានៅខាងខ្ញុំក្រុមបានបង្កើតជាក្រុមសាមគ្គីវប្បធម៌ខ្មែរពីប្រុសមូលហេតុដែលខ្ញុំដាក់ឈ្មោះក្រុមសាមគ្គីវប្បធម៌ខ្មែរនេះពីប្រុសរូបខ្ញុំបន្តនឹងចង់បានឲ្យខ្មែរយើងនឹងសាមគ្គីសាមគ្គីជួយចែកចម្រែកជួយរក្សានៅវប្បធម៌ខ្មែរដូច្នេះនឹងក្រុមដាក់ឈ្មោះក្រុមសាមគ្គីវប្បធម៌ខ្មែរមានពីថាបានចោះថត់ចូលរួមច្រើនទេបងប្អូនមានយុវជនចូលរួមច្រើនទេមិនដបងបង្កើតឡើងថ្ងៃទី15ខែ9ឆ្នាំ2018នោះយុវជនចូលរួមឡា37រូបហើយដូចនេះទៅឲ្យថាច្រើនចឹងឯងដល់ពេលទៅមានការដូចរស់ស៊ីឆ្ងាយពីគ្នាចឹងណាខាងខ្លះទៅគាត់ចូលដល់ឯខេត្តដងណាយខ្លះទៅនៅបុនយួងខ្លះទៅនៅព្រៃនគរចឹងហើយមានការឆ្ងាយពីគ្នាចឹងហើយទី1ទី2ទៀតហ្នឹងពីប្រុសយកក្រុមបង្កើតឡើងហ្នឹងគឺល្បីបងប្អូនគាត់ដឹងច្រើនហើយចំណែកខ្ញុំជាប្រធានក្រុមដឹកនាំក្រុមបន្តហ្នឹងមានការដូចថាអាយុចន់ខ្មែរក្រមយើងមានការតស៊ូសិតចិនចិត្តដើមអញ្ចឹងហើយព្រមខាងកោបាល់គេចិត្តតាមចោះតាមឡើងអញ្ចឹងហើយព្រមទូសម្រាប់ពួកគាត់នឹងមិនពួកគាត់ខ្លាចពួកគាត់ខ្លាចបន្តចោលចែងចោលក្រមខ្លះទៅហើយនិយាយថាគេទូសម្រាប់ថាអើកុំអោយចូលក្រមបើគ្រឿងអីអញ្ចឹងចឹងក្រោយមកប្រយ័ត្នមានប៉ះអីអញ្ចឹងដូច្នេះរងថ្ងៃហ្នឹងក្រមរងថ្ងៃហ្នឹងសល់តែ25 26រូបតែបាទនឹងថ្ងៃដូចជាបិណ្ឌបង្កើតជាក្រុមសាមគ្គីវប្បធម៌ខ្មែរនឹងចង់អោយសមាជិកទាំងអស់នឹងមានកម្មវិធីបណ្ឌជាតិរបស់ខ្មែរដូចជាបណ្ឌអង្គខណ្ឌទានហើយនឹងបណ្ឌបញ្ចុះខណ្ឌស៊ីម៉ាបណ្ឌចូលឆ្នាំប្រជុំបណ្ឌនេះចឹងអោយមានការស្លៀកបំពាក់ខ្មែររបស់យើងនឹងឲ្យបានច្រើនច្រើនបន្តិចដើម្បីយើងលើកតម្កើងនៅវប្បធម៌ខ្មែរនៅក្នុងកម្មវិធីបណ្ឌជាតិខ្មែររបស់យើងអានឹងគោលបំណងដែលខ្ញុំកណាបង្កើតឡើងក្រុមនេះជាបាទហើយនឹងរឿងជាការដែលរៀបអភិភិភាទៀតអញ្ញៃរមមកពីប្រុសខុសបើសិនបងប្អូនគាត់រក្សានៅវប្បធម៌ខ្មែរហ្នឹងខុសចំណុចនៃខុសហ្នឹងទី1ខុសអ្នកភ្នួង
ានឹងចំណែកខ្ញុំបន្តវិញបើខ្ញុំភ្នំខ្ញុំទៅតែទុកតែងស្អាងការមករោងណាហ្នឹងគឺខ្ញុំហាមដាច់ខត់ហើយហើយបើសិនមានរំស្លូរំស្ទាវរំអីហ្នឹងត្រូវតែដោះស្លៀកបំពាក់នឹងចេញមកហើយប្រាក់ប្រាខោធម្មតាមិនចូលរំប៉ុន្តែបើសិនដល់ក្រងដល់យើងប្រាក់ស្លៀកបំពាក់អោខោខ្មែរបតខ្មែរហើយហ្នឹងត្រូវតែទៅថារៀបចំកម្មវិធីក្នុងកម្មវិធីបានដូចថាកម្មវិធីរឿងអភិវឌ្ឍបានហ្នឹងហើយអកម្មវិធីហ្នឹងត្រូវតែដល់ចេញចាំខ្ញុំមិនមែនអោយកំពុងតែស្លាក់ប្រាក់ខ្ញុំឃើញខ្លះការមួយមួយចឹងទៅពងកំពុះខ្លួនឯងកំពុងតែលើកតម្កើងមកបន្តខ្លួនឯងប៉ុន្តែនេះថាយកទៅរាមច្រៀងកន្តែកតែទៅចឹងនេះខ្ញុំអត់ចូលចិត្តឡើយចឹងតែទីមួយហ្នឹងគាត់មកពីភ្នំភ្នំគាត់មិនប្រាប់ហ្នឹងហើយហើយបានបន្តទៀតគឺឥឡូវហ្នឹងគឺរៀបការហ្នឹងគេកាត់មកបន្តខ្មែរយើងចោលខ្លះគេធ្វើត្រួសត្រាសតែត្រាយអោយទៅហើយចឹងនឹងមកពេលមកហើយមកពេលខាងលោកមេបាព្រាមមហាដែរព្រាមនឹងពុកម្ដាយគាត់មិនគាត់មិនរំលឹកខែនឹងគាត់ណែគាត់មិនដូច្នេះបាទហ្នឹងហើយដូច្នេះទៅវប្បធម៌ខ្មែរយើងវប្បកាត់ចោលខ្លះវប្បកាត់ចោលច្រោចោលពីប្រុសពេលមុនហ្នឹងខាងវប្បធម៌ខ្មែររបស់យើងមិនសល់ទុកមកពីតតិថាពីឆ្នាំមុនហ្នឹងឡាប្របីនៃខ្មែររបស់យើងហ្នឹងថាខ្ញុំមិនដឹងតែប៉ុន្តែដល់ពីក្រោយហ្នឹងចាប់ផ្ដើមខ្ញុំចាប់កំណត់កើតមកខ្ញុំដឹងធំនឹងក្តីហ្នឹងគឺថ្ងៃរៀបការហ្នឹងគឺត្រូវតាមវប្បធម៌ប្របីនៃខ្មែររបស់យើងហ្នឹងគឺមាននាងកែវនាងកងមានល្វែងចានល្វែងជ័យមានគ្រប់សត្វទាំងអស់ហ្នឹងដល់ពេលសម័យឥឡូវហ្នឹងអត់មានទេសម័យឥឡូវហ្នឹងគឺល្វែងចានល្វែងជ័យក៏គ្មាននាងកែវនាងកងក៏គ្មានអត់មាននេះទាំងអស់ដូច្នេះដល់ពេលអញ្ចឹងមេញសកលក្រោយក្មេងបងប្អូនចំនួនក្រោយក្រោយហ្នឹងគាត់មិនដឹងទេហើយគាត់មិនដឹងហើយគាត់កាត់ចោលទាំងអស់ជាងគាត់មិនដឹងត្រង់ថ្ងៃហ្នឹងរៀបការហ្នឹងគ្រាន់តែតុបតែងភ្នួងស្អាងការហើយចេញមកចង់ដែរហើយព្រមចូលជួយខ្ញុំហ្នឹងគឺរួចចេះស្ដេចជាពីប្រុសបងប្អូនខ្មែរក្រមរងថ្ងៃហ្នឹងគាត់រៀបការហ្នឹងសំខាន់គាត់ថាឲ្យតែគ្រប់ទុនគ្រប់យងគ្រប់រៀបការតែគ្រប់យងណាគ្រប់គុណអត់គ្រប់ទុនមកខ្លាចគឺខ្លាចគេខ្លាចលោវាប្រពីប្រធ្វើកម្មវិធីក្នុងភូមិធ្វើកម្មវិធីនោះយូរពេកខ្លាចលោកភញាគេមកគេមានដំណាចេញទទួលភញាភញាគេចង់ដែរតិចខ្លាចខ្លាចបាត់ជីវងដូច្នេះគេខ្លាចអាឡូខ្មែរបងប្អូនខ្មែរក្រមនឹងចង់តែចឹងហ្នឹងហើយហើយដល់ក្រោយក្រោយហ្មងហ្នឹងអាឡូមានឃើញខ្លះឃើញផលផលខ្លះចង់ឡើងថារៀបអភិវៀនហ្នឹងមានធ្វើនេះប្រដាំប៉ុន្តែដល់ពេលធ្វើនេះប្រដាំតោតបង្ហោះឡើង Facebook មានខ្លះគេរិះគន់ច្រើនទៀតហើយបងមិនបងគេមិនអោយតម្លៃខាងវប្បធម៌ខ្លួនឯងគេមិនអោយតម្លៃដូចជាកន្លែងនេះគេកែឆ្នៃហ្មងដើម្បីអោយលើកតម្កើងវប្បធម៌សាមិនលើកស្ទួលខាងនោះសារៀបគុណអោយច្រើនមែនតើដូចជាចាប់អារម្មណ៍គេរៀបគុណរបៀបម៉េចបាទហ្នឹងហើយដូចជាចាប់អារម្មណ៍កន្លែងបងបងប្រុសបងប្រុសស្អីហាពេលកាលនោះគាត់ស្រុកកំណើតគាត់នឹងត្រូវកញ្ចោមកាលនោះរៀបការគាត់នឹងខ្ញុំបានជួចជួលរួមដែរគាត់មានជាងទៅជួលរួមដែរគាត់ធ្វើជាអីណាគេថាខ្លងខ្លងខ្លងទ្វាចូលហាងការនោះគេនឹងស្ទួលខ្ញុំនោះគឺកបោកបាយរចនារបស់ខ្មែរយើងសិតសាទាំងអស់ប្រសាទនេះគឺខ្មែរយើងប៉ុន្តែមានបងប្អូនទៅឡើងបែបស្ទួលទៅបងប្អូនខ្មែរយើងគេថារៀបការឲ្យទៅធ្វើទៅនោះទៅធ្វើទៅនោះពីប្រអាខ្លងទ្វានោះគឺខ្លងទ្វាពុទ្ធធម៌ខ្មែររបស់យើងបបតខ្មែររបស់យើងពុតប្រកាសបិណ្ឌគេយកមកធ្វើការខ្មែរហើយដល់ពេលរៀបការរបស់គាត់នោះគឺសលៀកបំពាក់អោខខ្មែរទាំងអស់សំបីតពួកមកចូលរួមនោះលោកគាត់ជាប្រាប់ថាចូលរួមការបងនោះសូមជួយប្រាក់អោខខ្មែរផងគាត់ប្រាប់រอគាត់ជាអ្នកណាគាត់ប្រាប់ថាដូច្នេះនឹងគេធ្វើរៀបចំតាមប្រពៃណីធ្វើតាមការសពកាត់អីចឹងយករវែងចាន់វែងជ័យតាមហ្នឹងប៉ុន្តែខ្មែរយើងនោះអោយតែមិនអោយតម្លៃសារទៅរីគុណថាធ្វើអីធ្វើអញ្ចឹងអានិញអីអានិញខ្លងទ្វាចូលនឹងមានតែយកទៅវត្តមានតែធ្វើប៉ាន់នេះក្នុងវត្តមិនគេដាក់ទេគ្មានណាការក្រាញ់ហ្នឹងពីប្រុសខ្មែរយើងហ្នឹងខ្មែរក្រមហ្នឹងឆ្លាប់តែចូលធ្វើមើលការគេដាក់កងយួននោះអានិញឯងអានិញអាយឡងទៅបាទតាមស្ទាយយួននោះតាមឯងបកាឬមួយថាអានរូបរូបការូបកងគ្រូបអីហ្នឹងរបស់យួនទាំងអស់ហ្នឹងរូបអានិញបេះដូងអីចឹងហ្នឹងហើយគេឆ្លាប់ឃើញតែអញ្ចឹងដល់ពួកគេលើកតម្កើងវត្តថោខ្មែររបស់យើងមកគេមើលគេរីគុណចឹងមកណែបើត្រង់អីហ្នឹងបណ្ឌិតលោកគ្រូញ៉ៃម៉ាញ់ថាបពតខ្លួនឯងមិនលើកតម្លើងលើកតម្កើងគាត់ចេះលើកតម្កើងបពតគេណាវាប្រអារឿងកង់នោះអារឿងខ្លងគាត់វាចូលស្ទួលខ្ញុំនោះគេឆ្លាប់ទៅគេបាយយួនគេមិនដែលគេបោះខ្មែរតែពេលខ្មែរយើងធ្វើទៅគេរីគុណចឹងទៅបងគេថាខ្ញុំអាចចំណានគេទៅដាក់អេវ៉ាត់មិនសមគេមិនយកមកដាក់ក្នុងពេលការហ្នឹងទេណែវិញអានឹងត្រូវអានឹងមកពេលយើងធ្វើម្នាក់ឯងមកផ្លាច់ជាងគេអានឹងតែធ្វើខុសគេគេថាយើងឈួតហើយបាទបាទហ្នឹងហើយប៉ុន្តែបើថាយើងឲ្យកូនចៅខ្មែរក្រោយហ្នឹងបើសិនយើងដឹងមួយធ្វើបានស្អាត
យើងពីយើងរួចតាមបីយើងរួចតាមនឹងពតពតខ្មែររបស់យើងនឹងរីកចម្រើនណាណែវិញចាំហ្នឹងបាទបាទនឹងថ្ងៃហើយញ៉ាជាកៅអពតខាងសិលធខាងចែកចម្លែកពតចែកចម្លែកដូច្នេះអរថ្ងៃនឹងដូចជានៅក្នុងក្រមរបស់យើងនឹងបងប្អូននៅក្នុង LINE ឬជាលោកគ្រូមិនស្ដាប់ហើយពីប្រងនឹងខាងចែកចម្លែកអានគេថាវប្បធម៌ចែកចម្លែកដែរដូចជារឿងក្រមយុវជនរាប់សប្ដាហ៍ថ្ងៃនៅកម្ពុជាក្រមយើងបានបង្កើតជាសមាគមកូនខ្មែរដើម្បីការអភិវឌ្ឍនេះគឺនេះគឺប្រៀបបានដូចជាវប្បធម៌ចែកចម្លែកដែរយើងចែកចម្លែកយើងមើលសកម្មភាពបងប្អូននៅកម្ពុជាក្រមមានការខ្វះខាតយ៉ាងไงមានការខ្វះខាតមានការអត់ឃ្លានឬមួយថាមានការថាជឿសកាតផ្ទះបាក់បែកអីចឹងនឹងយើងជួយចែករំលែកនឹងឯងយើងទៅអាខោសនាបវរណាបងប្អូនអ្នកខ្លះដូចគាត់ថាគាត់មានបានខ្លះខ្លះអញ្ចឹងសូមបានអន្តិចអន្តិចអញ្ចឹងបវរណាបានខ្លះខ្លះអញ្ចឹងទាំងបងប្អូននៅក្រៅនៅក្នុងប្រទេសអញ្ចឹងដើម្បីយើងចូលមកយើងចែករំលែកដល់បងប្អូនប្រជាជនខ្មែរក្រមរបស់យើងនៅការខ្វះខាតអានឹងគឺជាការវប្បធម៌ចែករំលែកដែរយើងធ្វើតាមជាមនុស្សធម៌នឹងជួយដើម្បីឲ្យគុណចៅយើងដល់ថ្ងៃក្រោយប្រាប់បានថាអូនឹងឲ្យខ្មែរយើងចេះសាមគ្គីចេះចែករំលែកជួយសង្គ្រោះបងប្អូនខ្មែររបស់យើងកំពុងការខ្វះខាតដូចជាសប្ដាហ៍ថ្ងៃនេះដែរពីប្រសប្ដាហ៍ថ្ងៃនេះដូចជាសមាគមកូនខ្មែរដើម្បីការអភិវឌ្ឍនឹងប្រកែត្រង់ឡែកថាបងប្អូនមានសមាគមក្នុងបងប្អូនគាត់ថាជួយចែករំលែកអញ្ចឹងណាដូចថានៅក្នុងសមាគមនឹងគាត់បើកបានប្រាក់ខែជំលំគាត់ដាក់ចូលសមាគមបាន 100% 300% អញ្ចឹងនេះប្រាប់បានថាគឺចែករំលែកអញ្ចឹងដែរបើបន្តចែករំលែកដូចជាមនុស្សធម៌របស់យើងហើយដូច្នេះអញ្ចឹងក្រនតបង្កើតឡើងបានមួយខែយើងថាមួយខែកន្លះទៅសមាគមនឹងមានស្នាដៃច្រើនមានបានជួយជួយជ្រុលតែផងហើយព្រមមាននឹងជួយបានជំងឺគេទោះស្បើយច្រើនផងហើយព្រមជួយបានតាំងខ្លាញ់បងប្អូនបងប្អូនគាត់មានទីពកគាត់ឆ្លងទៅលេនឹងការខ្វះខាតទៅធ្វើការមិនបានក្នុងរដូវកូវីដនឹងជួយបាន14 5ករណីដែលឆ្លងទៅលេនឹងទៀតដូច្នេះប្រកាសបងប្អូនគឺអូនគឹងមានការរៀបរាប់កន្លែងហ្នឹងអាត្មាចង់បាទលោកគ្រូបន្តបន្តិចដែរពីប្រុសលោកគ្រូនិយាយហ្នឹងពីប្រុសសមាគមហ្នឹងក៏ធ្វើដែរមានបញ្ជីដល់ពៀនបញ្ជីលេខាគេកាន់មួយផងប្រធានសមាគមកាន់មួយទៀតមានបញ្ជីដល់ពៀនថ្ងៃណាជួយជួយជ្រួលចាស់ថ្ងៃណាខែណាគឺគាត់ត្រាទុកទាំងអស់ហើយនៅកន្លែងនេះថាជួយបងប្អូនគាត់ចោះទុកប៉ែឬមួយជួយកន្លែងណាគាត់ស្លាប់ទៅចូលរួមប៉ាន់ឬមួយជួយកន្លែងណាដែលគាត់ទៅឆ្លងទៅលៀនហ្នឹងគឺគាត់ត្រាទុកទាំងអស់គឺលេខាគេកត់ផងនៅប្រធានក្រុមនោះគេកត់ប្រធានសមាគមនោះនៅកត់ទៀតថ្ងៃណាខែណាហ្នឹងគេកត់ទាំងអស់មិនអោយបាត់ដែរគឺគាត់ទុកគាត់ទុកទាំងអស់ចឹងបាទបាទអរគុណអរគុណណាបើបងប្អូនមិនតាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ